ជម្រាបសួរប្រិយមិត្តទូទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅពេលនេះសូមអញ្ជើញទស្សនាការផ្សាយព័ត៌មានរបស់កងរាជអាវុធហត្ថដូចតទៅភាពជោគជ័យរបស់គណៈកម្មការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិវាអាស្រ័យទៅនឹងការចូលរួមគាំទ្រពីមហាជនព្រឹកថ្ងៃទី27ខែធ្នូឆ្នាំ2016នៅសាលប្រជុំអគារសេនាធិការដ្ឋានបញ្ជាការដ្ឋានកងរាជអាវុធហត្ថលើផ្ទៃប្រទេសអាយ៉ូដំនីដំសនីសៅសុខាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងជាប្រធានគណៈកម្មការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិបានបើកកិច្ចប្រជុំស្តីពីការអនុវត្តភារកិច្ចរបស់គណៈកម្មការជាតិដើម្បីទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិជាមួយនឹងការចូលរួមមតិយោបល់ក្នុងក្របខ័ណ្ឌគោលនយោបាយរបស់រាជរដ្ឋាភិបាលក្របខ័ណ្ឌច្បាប់និងការឆ្លើយតបនឹងសំណុំពរក្នុងអង្គប្រជុំដែលជាបញ្ហាប្រឈមអាចកើតមានឡើងព្រមទាំងការចងអល់បន្ថែមពីនីតិវិធីរបស់អាយ៉ាដាមកើតរដ្ឋរដ្ឋលេខាធិការក្រសួងយុតិធធជួយពង្រឹងការអនុវត្តភារកិច្ចឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់ដល់គណៈកម្មការជាតិដើម្បីទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិធ្វើជាមូលហេតុកសាងផែនការជាយុទ្ធសាស្ត្រអនុវត្តសេចក្តីសម្រេចរបស់រាជរដ្ឋាភិបាលក្នុងនោះដែរអាយ៉ាដាមនាយដំសនីសៃសុខាបានបញ្ជាក់ពីគោលដៅចម្បងរបស់គណៈកម្មការជាតិគឺថែរក្សាឲ្យបាននូវធនធានធម្មជាតិនិងកសាងបាននូវទំនុកចិត្តពីសាធារណជនមកលើរដ្ឋាភិបាលតាមរយៈសកម្មភាពរបស់គណៈកម្មការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិនាយឧត្តមសេនីយ៍បានបន្តថាចំពោះកិច្ចការងារដែលត្រូវធ្វើនៅខាងមុខនេះទី1ត្រូវស្រាវជ្រាវក្តាប់ជួបគោលនយោបាយរបស់រដ្ឋាភិបាលទី2មន្ត្រីនគរបាលយុត្តិធម៌ត្រូវស្រាវជ្រាវឲ្យបានច្បាស់ពីច្បាប់នីតិវិធីនិងប្រមូលព័ត៌មាននៃបទល្មើសទី3ការស្រាវជ្រាវបង្ក្រាបបទល្មើសធនធានធម្មជាតិមានឈើការរុកទន្ទ្រានដីនិងការរុករករ៉ែទាំងការកាប់ជីកគាស់ដឹកជញ្ជូននាំចេញដែលខុសនឹងច្បាប់ទី4ការត្រៀមរៀបចំនូវកម្លាំងត្រូវប្រើប្រាស់កម្លាំងសរុបនិងមធ្យោបាយសរុបទី5ត្រូវអនុវត្តរបៀបធ្វើការប្រជុំបូកសរុបវាយតម្លៃដើម្បីរកឲ្យឃើញនូវចំណុចវិជ្ជមាននិងដោះស្រាយបញ្ហាសេសសល់នាយឧត្តមសេនីយ៍សៅសុខាក៏បានជំរុញឲ្យមានកិច្ចប្រជុំកសាងផែនការជាយុទ្ធសាស្ត្រស្របតាមស្ថានភាពជាក់ស្ដែងជាមួយនឹងគោលនយោបាយរបស់រាជរដ្ឋាភិបាលហើយភាពជោគជ័យវាអាស្រ័យទៅនឹងការចូលរួមរបស់មហាជនដូច្នេះកិច្ចការងារចលនាមហាជនជាកិច្ចការងារដ៏មានសារៈសំខាន់ជាកិច្ចការងារទី1របស់គណៈកម្មការជាតិបង្កើនការអប់រំពីច្បាប់ដល់ប្រជាជនពីតម្លៃធនធានធម្មជាតិមហន្តរាយដែលកើតឡើងពីការបំផ្លិចបំផ្លាញធនធានធម្មជាតិសម្រាប់ជីវិតខ្លួនឯងសម្រាប់ពិភពលោកសម្រាប់ប្រទេសជាតិនាយឧត្តមសេនីយ៍បានរំលឹកផងដែររាល់ប្រតិបត្តិការត្រូវតែគោរពច្បាប់គោរពក្រមសីលធម៌វិជ្ជាជីវៈនិងមន្ត្រីជំនាញត្រូវពង្រឹងរាល់ការចេញអាជ្ញាប័ណ្ណនិងលិខិតស្នាមឲ្យបានត្រឹមត្រូវនិងត្រូវយកចិត្តទុកដាក់ចំពោះការត្រួតពិនិត្យឲ្យបានច្បាស់លាស់រីឯមន្ត្រីនគរបាលយុត្តិធម៌ទាំងប៉ូលីសនិងអាវុធហត្ថក៏ត្រូវមានក្រមសីលធម៌វិជ្ជាជីវៈពិសេសការអនុវត្តរបស់គណៈកម្មការជាតិអនុវត្តចំពោះអ្វីដែលខុសច្បាប់តែប៉ុណ្ណោះជាមួយនោះដែរត្រូវរកឲ្យឃើញនិងបង្ក្រាបឲ្យបានចំពោះបុគ្គលណាដែលជាមេខ្លោងឬក្រុមហ៊ុនណាដែលទទួលដឹកជញ្ជូននិងបុគ្គលណាដែលមានម៉ាស៊ីនត្រង់សឺកັບបំផ្លាញប្រៃឈើនិងចំពោះបុគ្គលណាដែលមានច្បាប់អាជីវកម្មប៉ុន្តែប្រមូលទិញឈើដែលមិនមានប្រភពច្បាស់លាស់ព្រមទាំងមន្ត្រីណាដែលមានការពាក់ព័ន្ធបទល្មើសគ្មានការលើកលែងអាជាស្រ័យឡើយត្រូវតែទទួលទោសតាមផ្លូវច្បាប់ព័ត៌មានកងរាជអាវុធហត្ថដែលប្រិយមិត្តទូទស្សនិកជនទើបតែបានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណ។